កម្មវិធី Update Today សូមស្វាគមន៍នៅទូទាំងប្រទេសកម្ពុជាទទួលបានភ្ញៀវសរុបប្រមាណជាង2លាននាក់ក្នុងនោះភ្ញៀវជាតិមាន 2,6117 នាក់និងភ្ញៀវបរទេស 16,803 នាក់នេះបញ្ជាក់តាមការបង្ហោះក្នុងផេកផ្លូវការរបស់ក្រសួងទេសចរនៅព្រឹកថ្ងៃទី2ខែមករាឆ្នាំ2023ក្រសួងទេសចរបានលើកឡើងថាគោលដៅទេសចរសំខាន់ៗមួយចំនួនរួមមានរាជធានីភ្នំពេញ 455,832 នាក់ខេត្តព្រះសីហនុ 338,552 នាក់ខេត្តសៀមរាប 37,7769 នាក់ខេត្តកំពត 33,659 នាក់ក្រសួងទេសចរបានបញ្ជាក់ថាតួលេខខាងលើមានការកើនឡើង 76.65% ធៀបនឹងពិធីឆ្លងឆ្នាំសកលឆ្នាំ2022ចំពោះរាជធានីភ្នំពេញមានប្រជាពលរដ្ឋប្រមាណជាង450,000នាក់បានដើរកំសាន្តនៅគោលដៅសំខាន់ៗដូចជានៅតំបន់កោះពេជ្រមាត់ទន្លេមុខព្រះបរមរាជវាំងតំបន់កំសាន្តជ្រោយចង្វាតំបន់វិមានឆ្នេះឆ្នេះពហុកីឡាឋានមរតកដែលចូលជាដើមគោលដៅទេសចរនានាទូទាំងប្រទេសសុទ្ធតែទទួលបានចំនួនភ្ញៀវទេសចរយ៉ាងផុសផុលបន្ទប់សន្តិការផ្ទះសំណាក់រីសតនិងបឹងកាឡូត្រូវបានភ្ញៀវកក់ស្ទើរតែពេញ 100% ដែលឡែកប្រជាពលរដ្ឋមួយចំនួនបានជ្រើសរើសយកការជួបជុំនៅតាមគេហដ្ឋានហូបចុកជានឹងកំសាន្តជាលក្ខណៈគ្រួសារនិងមិត្តភ័ក្តិខ្លះទៀតបានចេញទៅដើរកំសាន្តនិងជួបជុំឆ្លងឆ្នាំនៅតាមភោជនីយដ្ឋានកន្លែងកំសាន្តមនុស្សពេញវ័យនិងស្កាយបារជាដើមតាមរបាយការណ៍អ្នកកសែតបានឲ្យដឹងថាមកដល់ចុងឆ្នាំនេះចំនួនអ្នកកសែតដែលត្រូវបានសម្លាប់ទាក់ទងនឹងការងាររបស់ពួកគេបានកើនឡើងជាថ្មីម្ដងទៀតហើយអង្គការអ្នកកសែតគ្មានព្រំដែន OSF បានចងក្រងនិងវិភាគតួលេខអ្នកកសែតដែលត្រូវបានសម្លាប់ក្នុងរយៈពេល20ឆ្នាំកន្លងមកដែលជារយៈពេល2ទសវត្សរ៍ដ៏គ្រោះថ្នាក់បំផុតសម្រាប់អ្នកយកព័ត៌មានក្នុងការបំពេញភារកិច្ចផ្ដល់ការជូនដំណឹងដល់សាធារណជនទូទៅចំនួនអ្នកស្លាប់មានការពាក់ព័ន្ធនឹងឃាតកម្មឃាតករស៊ីឈ្នួលសម្លាប់ការវាយឆ្មក់ការស្លាប់ក្នុងតំបន់សង្គ្រាមនិងការរងរបួសធ្ងន់ធ្ងរបណ្ដាលឲ្យស្លាប់ក៏មានដោយអ្នកកសែតសរុប 1,668 នាក់ត្រូវបានសម្លាប់នៅទូទាំងពិភពលោកពាក់ព័ន្ធនឹងការងាររបស់ពួកគេក្នុងរយៈពេល2ទសវត្សរ៍ចុងក្រោយនេះបើគិតពីឆ្នាំ2003ដល់ឆ្នាំ2022នេះបើយោងតាមចំនួនសរុបរបស់អ្នកកសែតគ្មានព្រំដែនហៅកាត់ថា OSF ដែលផ្អែកលើការប្រមូលព័ត៌មានប្រចាំឆ្នាំរឿងនេះបាននាំឲ្យទិន្នន័យអ្នកកសែតដែលត្រូវបានសម្លាប់កើនឡើងជាមធ្យមជាង80នាក់ជារៀងរាល់ឆ្នាំនៅក្នុងការប្រជុំប្រចាំឆ្នាំរបស់ខ្លួន OSF បានបន្តចងក្រងឯកសារតាក់ទងទៅនៅអំពើហិង្សាដែលមិនសមហេតុផលដែលបានកំណត់គោលដៅជាពិសេសទៅលើបុគ្គលិកធ្វើការជាមួយប្រព័ន្ធផ្សព្វផ្សាយលោក Christophe Deloire អគ្គលេខាធិការ OSF បានកត់សម្គាល់ថាចុងឆ្នាំនេះគឺជាពេលវេលាដ៏សមស្របមួយដើម្បីឲ្យយើងគោរពដល់វិញ្ញាណក្ខន្ធពួកគេនិងអពាវនាវឲ្យមានការគោរពជារួមចំពោះសុវត្ថិភាពរបស់អ្នកសារព័ត៌មានគ្រប់ទីកន្លែងគណៈដែលពួកគេតែងបំពេញការងារនិងធ្វើជាសាក្សីចំពោះការពិតនានារបស់ពិភពលោកសូមបញ្ជាក់ថាក្នុងចំណោមការសម្លាប់ចំនួន686ករណីចាប់តាំងពីឆ្នាំ2014មកគឺមាន335នាក់ស្ថិតនៅក្នុងតំបន់សង្គ្រាមដែលរួមមានប្រទេសសេរីអាហ្គានីស្ថាននិងយេម៉ែនយោងតាមប្រព័ន្ធផ្សព្វផ្សាយរដ្ឋបានឲ្យដឹងថាថ្មីថ្មីនេះប្រទេសចិនបានតែងតាំងឯកអគ្គរដ្ឋទូតរបស់ខ្លួនប្រចាំសហរដ្ឋអាមេរិកលោកគីនហ្គាងជារដ្ឋមន្ត្រីការបរទេសថ្មីរបស់ខ្លួនលោកគីនអាយុ56ឆ្នាំត្រូវបានតែងតាំងឲ្យជំនួសលោកវ៉ាងយីដែលជាអ្នកការទូតកំពូលរបស់ប្រទេសចិនអស់រយៈពេលមួយទសវត្សរ៍កន្លងមកនេះលោកវ៉ាងដែលមានអាយុ69ឆ្នាំត្រូវបានជាប់ឆ្នោតនៅការិយាល័យនយោបាយនៃបក្សកុម្មុយនីស្តចិននៅក្នុងខែតុលាហើយត្រូវបានគេរំពឹងថានឹងដើរតួនាទីកាន់តែសំខាន់នៅក្នុងគោលនយោបាយការបរទេសចិន
លោកគីនបានទទួលភារកិច្ចជាច្រើនរួមទាំងជាអ្នកនាំពាក្យរបស់ក្រសួងនិងស្ថានទូតចិនក្នុងប្រទេសអង់គ្លេសហើយជំនួយការដល់គួរឲ្យទុកចិត្តរបស់ប្រធានាធិបតីស៊ីជីនពីងរូបនេះក៏បានបម្រើការងារជាប្រធានពិធីការរបស់មេដឹកនាំរវាងឆ្នាំ2014និងឆ្នាំ2018ផងដែរឥឡូវនេះគាត់នឹងត្រឡប់មកទីក្រុងប៉េកាំងវិញដោយចាក់ចេញពីទីក្រុងវ៉ាស៊ីនតោនបន្ទាប់ពីបានបំពេញភារកិច្ចរយៈពេល17ខែក្នុងនាមជាឯកអគ្គរដ្ឋទូតទី11របស់ប្រទេសចិនប្រចាំនៅសហរដ្ឋអាមេរិកនៅក្នុងអត្ថបទមួយដែលត្រូវបានបោះពុម្ពផ្សាយនៅក្នុងទស្សនាវដ្តី National Interest របស់សហរដ្ឋអាមេរិកប្រចាំសប្តាហ៍នេះលោកគីនបានផ្ដល់ទស្សនៈទូទៅនៃជំហររបស់ប្រទេសចិនលើគោលនយោបាយការបរទេសហើយបានរំលឹកឡើងវិញថាទំនាក់ទំនងចិនអាមេរិកមិនមែនជាល្បែងទេនៅក្នុងកិច្ចប្រជុំមួយលោក Biden ប្រធានាធិបតីអាមេរិកបានផ្ដល់សញ្ញាថាសហរដ្ឋអាមេរិកជឿថាប្រទេសចិនកំពុងធ្វើឲ្យប៉ះពាល់ដល់សន្តិភាពនិងស្ថិរភាពនៅទូទាំងច្រកសមុទ្រតៃវ៉ាន់និងក្នុងតំបន់ទាំងមូលហើយបានធ្វើឲ្យប៉ះពាល់ដល់វិបលភាពសកលដោយការចូលរួមក្នុងសកម្មភាពបង្ខិតបង្ខំនិងឈ្លានពានកាន់តែខ្លាំងឡើងចំពោះកោះតៃវ៉ាន់នៅថ្ងៃទី23ខែធ្នូលោកវ៉ាងក្នុងតួនាទីជារដ្ឋមន្ត្រីការបរទេសបានចោទប្រកាន់សហរដ្ឋអាមេរិកវិញពីទម្លាប់ចាស់នៃការសម្លុតព្រមានជាឯកតោភាគីនៅក្នុងការសន្ទនាតាមទូរស័ព្ទជាមួយរដ្ឋមន្ត្រីការបរទេសអាមេរិកលោក Anthony Blinken ក្រសួងការបរទេសសហរដ្ឋអាមេរិកបាននិយាយថា Blinken និងវ៉ាងបានពិភាក្សាអំពីដំណើរការដើម្បីរក្សាទំនាក់ទំនងបើកចំហនិងគ្រប់គ្រងទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងសាធារណរដ្ឋប្រជាមានិតចិនពួកគេក៏បានដឹកឡើងផងដែរអំពីការព្រួយបារម្ភចំពោះរឿងសង្គ្រាមរុស្ស៊ីជាមួយអ៊ុយក្រែននិងការគំរាមកំហែងដល់សន្តិសុខនិងស្ថិរភាពសេដ្ឋកិច្ចពិភពលោកទាំងមូលសូមអរគុណចំពោះការតាមដានកម្មវិធី Update Today